សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផ្ដល់ការព្យាបាលដល់កុមារីកើតជំងឺអូទីសឹមកម្រិតធ្ងន់ម្នាក់នៅខេត្តសៀមរាបក្រោយចប់ពិធីសម្ដែងសម្ណាលជាមួយបងប្អូនប្រជាពលរដ្ឋចំនួន 3200គ្រួសារដែលបានផ្លាស់ប្ដូរទីលំនៅពីតំបន់រមណីយដ្ឋានអង្គរមកកាន់តំបន់ពាក់ស្នែងនៅព្រឹកមិញនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានជួយសម្រាលទុក្ខលំបាក
The Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ជាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែងវិយូសាលារៀនក្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់ 30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី 26 ខែ 4 ឆ្នាំ 2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានច
0 7 4 3 8 4 3 9 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 43 439 438 438 សូមអរគុណ